សូមស្វាគមន៍មកកាន់ប្លុកទី1របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញទៅអ្នកទាំងអស់គ្នាពីរបៀបក្នុងការធ្វើmatcha cream ដែលមានរសជាតិឆ្ងាញ់ហើយមានសោភ័ណភាពទៀតទីផ្សារដែលយើងត្រូវការចាំបាច់បំផុតនោះគឺជាម្សៅmatcha ដែលជា brand របស់ប្រទេសជប៉ុនហើយចំណុចទី2គឺទាក់ទងជាមួយនឹងទឹកដោះគោ cream ដើម្បីយើងយកមកក្នុងការកូរដើម្បីយើងធ្វើជា cream ក្នុងការបន្ថែមនៅរសជាតិរបស់ matcha របស់យើងឲ្យកាន់តែមានរសជាតិហើយក៏ដូចគ្នាអ្វីដែលពិសេសជាងនេះទៅទៀតគឺទឹកដោះគោស្រស់អញ្ចឹងទឹកដោះគោស្រស់គឺយើងមិនអាចខ្វះបានទេគឺយើងត្រូវការប្រើទឹកដោះគោស្រស់ហើយក្នុងនោះគឺខ្ញុំជ្រើសរើសនៅទឹកដោះគោអង្គរមានដែលជាផលិតផលរបស់គុណខ្មែរហើយសម្រាប់អ្នកទាំងអស់គ្នាដែលមានតម្រូវការឬក៏ចង់បានរសជាតិផ្អែមអ្នកទាំងអស់គ្នាអាចបន្ថែមជាមួយនឹងទឹកដោះគោខាប់ឬក៏ជាមួយនឹងទឹកស្ករបានហើយក្រៅពីវត្ថុធាតុផ្សំទាំងអស់នេះគឺយើងត្រូវការចាំបាច់នៅសម្ភារៈខ្ញុំថាសម្ភារៈយើងមានសម្ភារៈដូចជាតកតងជាមួយនឹងឫស្សីនេះគឺជាឫស្សីកោmatchaហើយនេះគឺយើងត្រូវការចានមួយដែរដើម្បីយើងធ្វើការកោmatchaឲ្យមានលក្ខណៈ smooth ហើយនឹងឡើងពពុះល្អហើយដូចគ្នាជាមួយនឹង cream គឺយើងត្រូវការចាំបាច់ជាមួយនឹងម៉ាស៊ីនវាយ cream ដែលយើងប្រើជាប្រភេទម៉ាស៊ីនទូចនេះមានលក្ខណៈងាយស្រួលខ្លាំងមែនតើអ្នកទាំងអស់គ្នាអាចប្រើវាបានហើយអាចជំនួយកម្លាំងរបស់អ្នកទាំងអស់គ្នាក្នុងការកូរឬក៏ធ្វើ cream របស់យើងឲ្យមានលក្ខណៈមួយគឺ smooth ហើយនឹងមានរសជាតិឆ្ងាញ់ធ្វើ cream បែបម៉េចហើយជាមួយនឹងក្នុងការកូរនៅ matcha ហ្នឹងយ៉ាងម៉េចដើម្បីទទួលបាន matcha cream មួយដែលមានរសជាតិឆ្ងាញ់ហើយមានលក្ខណៈទាក់ទាញអូខេតោះសម្រាប់ជំហានដំបូងគឺយើងត្រូវធ្វើ cream មុនដើម្បីវាយ cream ឲ្យឡើងល្អគឺយើងត្រូវប្រើទឹកកកជំនួយដើម្បីធ្វើឲ្យ cream របស់យើងមានលក្ខណៈល្មួតទន់ហើយនឹង smooth ល្អសម្រាប់ឫស្សីគឺយើងត្រូវត្រាំទឹកក្តៅមុននឹងយើងយកមកប្រើប្រាស់បន្ទាប់មកគឺយើងដល់ជំហានទី2គឺជាការលាយម្សៅmatchaជាមួយនឹងទឹកដោះគោស្រស់ឬក៏ទឹកក្តៅសម្រាប់ម្សៅmatchaយើងដាក់ទៅតាមកម្រិតដែលយើងគិតថាសមល្មមហើយបន្ទាប់មកយើងចាក់ទឹកដោះគោចូលហើយយើងយកឫស្សីដើម្បីយើងយកមកកូរវីនៅក្នុងឲ្យល្បាយទាំងពីររលាយនិងឡើងពពុះនិងល្មួតល្អដែលយើងអាចនឹងកូរក្នុងទម្រង់ជាអក្សរ M និងអក្សរ W ហើយយើងក៏អាចបន្ថែមនៅទឹកដោះគោខាប់ដើម្បីបង្កើននូវភាពផ្អែមនិងភាពឈ្ងុយឆ្ងាញ់ដល់ភេសជ្ជៈរបស់យើងផងដែរបន្ទាប់ពីយើងឃើញថាល្បាយវាល្មួតនិងពពុះ smooth ល្អហើយយើងដួសទឹកកកដាក់ចូលទៅក្នុងកែវរបស់យើងហើយយើងធ្វើការបញ្ចូលជាមួយនឹងទឹកដោះគោស្រស់និងចាក់ជាមួយនឹងម្សៅmatchaដែលយើងបានធ្វើរួចហើយនឹងដាក់បំពេញបន្ថែមទៅជាមួយនឹងcream ដែលយើងបានធ្វើរួចមុននឹងបន្តិចហើយបន្ទាប់មកយើងនឹងទទួលបាននូវភេសជ្ជៈមួយដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយនេះគឺជា feedback ពីអតិថិជនពិតតបតឆ្ងាញ់មែនឆ្ងាញ់ជាប់ចិត្តល្អសម្រាប់សុខភាព